Yeah.
ទុំកីឡាករដែលត្រូវទទួលជ័យជំនះគឺកីឡាករដុំកុលក្រឡំស៊ូស៊ូសៅអ្នកកីឡាករបសុភីដល់សិនទូបានស្វាគមន៍យ៉ាងខ្លាំងក្លាទៅដល់ទីជឿនជាទីមេត្រីបាទ